ចំពោះខ្ញុំគឺមិនមែនជាអ្វីដែលជាការរិះគន់ក៏ប៉ុន្តែជាការសំណូមពរក្នុងលក្ខណៈជាយុវជនចំនួនក្រោយមួយរូបកុំយកមុខមាត់ប្រទេសជាតិដើម្បីការចំណេញសិលឹកឆ្នាំនោះវាមានអីផ្សេងច្រើនណាស់ដើម្បីប្រកួតប្រជែងដើម្បីសិលឹកឆ្នាំតែការបង្អាក់នៃមុខមាត់ប្រទេសជាតិដែលយើងខំប្រឹងប្រែងមិនមែនសាមញ្ញទេឧទាហរណ៍ផ្លូវមុនៈភាពប្រាសាទព្រះវិហារហើយជាពិសេសក្នុងនោះផងដែរក៏ខ្ញុំនឹកឃើញសូមគោរពដល់វិញ្ញាណខណ្ឌរបស់សម្ដេចបញ្ញាដែលបានខំប្រឹងប្រែងដាក់ប្រាសាទព្រះវិហារដោយជោគជ័យនៅក្នុង UNESCO ផងដែរហើយប្រាសាទសម្បូរព្រៃគុកមកក្នុងថ្ងៃនេះមោទនភាពទាំងអស់នេះมันអាចមិនស្មើហើយនឹងអាចសាបដោយសាមញ្ញបើគ្រាន់តែលឺថាខ្មែរក្រណាស់អត់ប្រគុណជួផងចំពោះខ្ញុំខ្ញុំមិននិយាយក្នុងនាមខ្ញុំជាតំណាងរាស្ត្រមកពីគណៈបកប្រជាជនកម្ពុជាទីតែក្នុងនាមជាយុវជនខ្ញុំអត់យល់ថាតើដឹងថាអ្វីដែលជាសម្ដីនេះវាអាចអប់រំនៃកម្រិតអធិវិជ្ជមានឬក៏មិនជឿជាក់លើកម្ពុជាជឿជាក់លើសង្គមជាតិខ្លួនឯងដល់ពេលណាហើយបើសិនជាអាចធ្វើបានមិនមែនអ្វីដែលជារឿងនយោបាយរបស់គណៈបកនោះទេតែក្នុងនោះវាមិនតោះខុសឲ្យទេហើយបើសិនជាការសំណូមពរចេញពីថ្ងៃនេះពីយុវជនហ៊ុនម៉ាណីមួយរូបនោះគឺរឿងអ្វីដែលជាមោទនភាពជាតិគួរតែចូលរួមអបអរសាទរទៅដោយប្រសាទសម្បូរព្រៃគុកអីនេះរឿងណាដែរដូចជាគណៈកម្មការទេសចរពិភពលោកគាត់ទទួលស្គាល់ថាអង្គរវត្តគឺជាគោលដៅទេសចរលើកទី1សឹងតែរៀងរាល់ឆ្នាំពេលខ្លះគិតដោយវិជ្ជមានចូលរួមអបអរសាទរបន្តិចទៅវាអត់មានប៉ះពាល់ដល់សិលឹកឆ្នោតទេចូលរួមទាំងអស់គ្នាទៅលើបង្ខំប្រទេសជាតិខ្លួនឯងតែអ្វីដែលជាការប្រកួតប្រជែងនៃលក្ខណៈគណៈបកនិងគណៈបកគោលនយោបាយរបស់គណៈបកនិងគណៈបកទុកទៅអត់ជាបញ្ហាគ្មានពីណាគេហាមគាត់ទេហើយគ្មានច្បាប់ណានៃការហាមគាត់